អឺនេះបងប្អូនឡានទុកចោលប្រហែលប្រហែលម៉ោងអស់អង្គុយបង2 3ម៉ោងឡានគាត់ឆ្លងភ្លើងបងប្អូនទុកចោល2 3ម៉ោងអស់អង្គុយហើយបងប្អូនមកចាប់នេះអានេះវាស់ឆ្លងនេះវាស់អញ្ចឹងបងប្អូននេះនេះមកបងថតអំពូភ្លើងនេះជាប់នេះនេះហ៎អាបើសិនយើងដាក់អឺយើងដោះស្វាអង្គុយហីយើងដាក់ពូតេវាស់តែវាភ្លឺអញ្ចឹងបានវាឆ្លងហ្នឹងបើវាឆ្លងអញ្ចឹងបានវាបឺតភ្លើងពីអង្គុយទៅយើងទៅរហូតឡានខ្លះឆ្លងភ្លើងប៉ុណ្ណាបើអង្គុយយើងស្ទើរ2 3ម៉ោងអស់វាត្រូវហើយអានេះបើអង្គុយខ្លាំងអាចនឹងមួយថ្ងៃមិនអស់ទុកមួយយប់អីមិនអស់អាគុយនេះស្ទើរមែនអត់ ទៅ ណា 4ម៉ោងហើយ បាទហើយអាអាជំងឺដែលឆ្លងនេះបើថាបវៈធ្វើក៏បវៈធ្វើបើស្រួលធ្វើបើសម្រាប់ខ្ញុំស្រួលធ្វើតែអាខ្លះរកឡៃឆ្លងអត់ឃើញបវៈធ្វើណាហើយចាំមើលបងប្អូនមកថ្ងៃនេះខ្ញុំចែកម្លែករបៀបមើលអាធ្វើឆ្លងភ្លើងនឹងមួយទៀតមកមកនេះបងលុយលើគោកអឺបងប្អូនអាបញ្ហាដែលឆ្លងភ្លើងភាគច្រើនវាឆ្លងបងបងជួយដាក់ក្បាលគុយខ្ញុំចូលតិចមកដាក់ក្បាលគុយចូលតិច ព្រោះអាហ្នឹងវាឆ្លងភ្លើងពីច្រើនវាឆ្លងភ្លើងជាមួយនឹងអាភ្លើងចាំបងប្អូនភ្លើងចាំយើងណានេះភ្លើងចាំគេបានថាភ្លើងតរ៉េនេះយើងបិទសោណានេះយើងបិទសោវានៅអាសៀបខ្លះវាមានភ្លើងចឹងហើយអត់បើបើសិនជាវាមានភ្លើងតែប្រព័ន្ធយើងវាអត់ឆ្លងក៏វាអត់ឆ្លងដែរតែបើវាឆ្លងភាគច្រើនគឺវាឆ្លងពីពួកអាវិសិបទាំងអស់ហ្នឹងតែបើយើងចង់ដឹងឆ្លងវិសិបមួយណាឬក៏ឆ្លងអាហ្នឹងមែនអត់យើងដកអាមេភ្លើងធំនេះមកនេះអានេះអាមេភ្លើងធំនេះយើងដកចេញមកណាបើយើងដកចេញមកអានេះវាបាត់ភ្លើងហើយមែនទេនេះបាត់ហើយនេះឃើញទេ បាត់ហើយយើងទៅមើលក្រោយវានៅភ្លឺអត់បើស្អីវានៅភ្លឺបានវាមិនមែនឆ្លងអាពណ៌អស់នេះទេវាឆ្លងអាអាអាមួយអាប្រព័ន្ធភ្លើងសិនចិត្តអាប្រព័ន្ធភ្លើងសិនចិត្តហ្នឹងក៏វាមានភ្លើងចាំដែរវាមានភ្លើងចាំពីរអាមួយភ្លើងចាំប្រើក្នុងឡានយើងអាមួយទៀតភ្លើងចាំប្រើជាមួយសិនជាអញ្ចឹងយើងចង់ដឹងអាពីរជួរហ្នឹងវាឆ្លងមួយណាយើងដកផ្ដាច់អាអាភ្លើងនេះចោលមួយសិនហើយយើងទៅមើលក្រោយមកវាភ្លឺអត់នេះបងប្អូនឃើញទេយើងដកអាមេភ្លើងធំហ្នឹងលេងភ្លឺនេះលេងភ្លឺហ្នឹងបានបច្ចេកដល់បានវាឆ្លងអាជួរហ្នឹងហើយ ណាចឹងយើងចង់ដឹងឥឡូវចង់ដឹងឆ្លងអឺពិសេសមួយណាយើងដកអាហ្នឹងមក បើយើងអត់ដឹងតិចឬតិចអស់ហើយ រើស្តិចហ្នឹងហើយនេះយើងដក លីង យើងដកអានេះចូលវិញហើយយើងដកនេះបងប្អូនយើងដកអាពិសេសនេះម្ដងមួយម្ដងមួយមកនេះដកអាហ្នឹងម្ដងមួយម្ដងមួយយើងដកអាណាបាត់បាននឹងឆ្លងអាហ្នឹងហើយតែអានេះខ្ញុំឆែកមិញទៅខ្ញុំឃើញគឺវាឆ្លងមួយនេះនេះឆ្លងមួយនេះយើងដាក់អាពិសេសចូលភ្លឺបើយើងដកចេញវាបាត់បាត់ចឹងបានឲ្យវាឆ្លងអាពិសេសហ្នឹងហើយអាពិសេសហ្នឹងបងប្អូនអាពិសេសហ្នឹងគឺអាពិសេសនៅលើដបោអាភ្លើងលើដបោយើងនេះបងប្អូននេះអាពិសេសមួយនេះអាពិសេសនេះអានេះគឺពិសេសលើដបោណា ទៅនឹងជិតលើដបោដកអាហ្នឹងចេញមកបាត់ភ្លឺលេងភ្លឺ លេង ណាយើងដកចេញលេងភ្លឺអញ្ចឹងបានឲ្យវាឆ្លងឆ្លងអាជិតលើភ្លើងលើដបោនេះបងប្អូនហើយយើងដាក់ចូលទៅវិញភ្លឺវិញទៀតភ្លឺហ៎ភ្លឺហ៎ភ្លឺព្រោះអាហ្នឹងវាភាគច្រើនវាឆ្លងអានេះបងប្អូនអូភ្លឺមែនតើនោះហ៎នេះវាច្រើនវាឆ្លងអានេះបងប្អូននេះអានេះបើគាត់គាត់លេងអាំពូល LED ហ៎ នេះហេអានេះគាត់លេងពូល LED ដល់ពេលគេតគេអត់ផ្ដាច់អាពួកអាខាងក្រោយវាមានវាមាន IC មកតង់ទៀតដល់ពេលគាត់តអញ្ចឹងក៏អត់ផ្ដាច់អាភ្លើងក្រោយពេលយើងច្រឡំចុចអានេះទុកចោលរហូតពូនេះវាអត់ភ្លឺតែវាឆ្លងអា IC ក្នុងជាមួយខ្ញុំចុចចុចបិទវិញជបិទអាខាងនេះបងអូននេះដែរបិទបិទអានេះចោលអស់ហេបិទអានេះអានេះបិទអានេះណោះហេលេងភ្លឺបានបើយើងបើកវិញអានេះឆ្លងឆ្លងមុខខ្លាំងជាងបងបងវាយទៅបើកមុខតិចមកបើកមុខតិចមកបើនេះបើបើអាអានេះណោះហ៎បិទមកបងបិទមកហ៎មកទៅមកឆ្លងឆ្លងមុខណាដល់ពេលយើងបិទហ្នឹងលេងឆ្លងបើកមកបងបើកនេះទៀតណាជួនឆ្លងខ្លាំងជួនឆ្លងតិចចឹងទុកអាហ្នឹងវាបិទអាគុយបិទវិញហ្មងបិទវិញមកណាចឹងបាឡានគាត់ឆ្លងដបូណាចឹងមិនថាប្រព័ន្ធភ្លើងបើយើងធ្វើច្បាស់យើងមិនបាច់ចំហូហើទេយើងមើលតែចឹងអាមកបរិយណា លេងពីចាក់មួលេងទៅមុនទៅ ឆ្លងដាក់អាហ្នឹងមកបើតែហ្នឹងថ្ងៃក្រោយកុំឲ្យច្រឡំចុចអានេះទៀត ចុចជើងនេះជិះ បាទ លើចុចក្រោយ បាទអឺ បាទអូហេតែប៉ុណ្ណឹងមកជំងឺជាដែរតែវាយើងតែយើងវាស់ចេះវាអត់ភ្លឺបានតែវាអត់មានភ្លើងបឺតទេអាគុយយើងទៅនេះបងប្អូនឃើញដាក់ប៉ុណ្ណាដាក់2ថ្ងៃទៀតមិនទាន់អស់អាគុយហ្នឹង។ OK យកតែមកកេះបានណាធ្វើប៉ុណ្ណឹង។